ភ្លក់មើលបន្តិចបន្តិចសុំទោសភ្លក់មើលចាឲ្យត្រូវតាមរសជាតិគេហៅថាជូរអែមជូរអែមឈ្ងុយខ្ទឹមសនឹងស្ដាយដីចាគឺត្រូវហើយជំរាបសួរទឹកម៉ែមីមីងបងប្អូននិងក្មួយៗទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមចែករំលែកនូវវិធីធ្វើទឹកត្រីផ្អែមដោយប្រើអំពិលទុំចាជាដំបូងខ្ញុំយកអំពិលទុំមួយដុំតូចយកមកត្រាំជាមួយនឹងទឹកក្តៅដាំពុះត្រាំទុកចោលសិនបន្ទាប់មកខ្ញុំឆ្លៀតបុកសណ្តែកដីលីងចាសណ្តែកដីលីងហ្នឹងគឺតោងយកសណ្តែកដីដែលថ្មីថ្មីទៅវាឈ្ងុយល្អចាហើយយើងយកវាមកបុកតក់តក់ចំពោះការបុកសណ្តែកដីហ្នឹងពេលដែលយើងយើងមកធ្វើម្ហូបយើងគួរតែបុកកម្លោយម៉ាត់ពេកចាបើម៉ាត់ពេកវារលាយចូលទៅក្នុងទឹកត្រីគឺវាម៉ាត់អស់វាអសូវឃើញក្របក្របអត់ទំនងឆ្ងាញ់ចាអញ្ចឹងខ្ញុំបុកវាតក់តក់ប៉ុណ្ណឹងហើយបន្ទាប់មកខ្ញុំឆ្លៀបទៅត្រងទឹកអំពិលទុកយកមកប្រើចាអញ្ចឹងអំពិលខ្ញុំនេះគឺវារីកហើយវាមានទឹកហើយឥឡូវខ្ញុំដាក់ខ្ទឹមសចិញ្ច្រាំហើយនិងម្ទេសចាំទេខ្ញុំកាន់កាត់ខ្លីៗហើយនឹងសដៃដីលីងដែលខ្ញុំបុកតក់តួហើយខ្ញុំដាក់ស្ករត្នោតចំពោះបងប្អូននៅស្រុកខ្មែរដែលគាត់មានដូចជាខ្ទឹមក្រហមខ្ញុំវារត់តែញ៉ាំបានចាអាចហាន់ខ្ទឹមក្រហមដាក់តិចតិចក៏ឈ្ងុយដែរចាចំពោះស្ករត្នោតខ្ញុំដាក់មួយស្លាបព្រាឡើងពេញបើយើងគៀសបើយើងវល់វាត្រឹមត្រូវប្រហែលជា2ស្លាបព្រាបាយស្មើចាខ្ញុំកូរវាទៅព្រោះទឹកហ្នឹងវានៅក្តៅអ োন ណាខ្ញុំកូរវាទៅចំពោះទឹកត្រីផ្អែមហ្នឹងយើងតោងលួចទឹកខ្មេះបន្តិចខ្ញុំដាក់ទឹកខ្មេះដែលខ្ញុំយកត្រាំអាខ្ទឹមសពណ៌បៃតងហ្នឹងណាបងប្អូនជ្រក់ខ្ទឹមគឺខ្ញុំយកទឹកខ្មេះហ្នឹងមកប្រើបងប្អូនប្រើទឹកខ្មេះធម្មតាទឹកខ្មេះអីក៏បានដែរចំពោះវិធីធ្វើខ្ទឹមជ្រក់ខ្ទឹមពណ៌បៃតងហ្នឹងខ្ញុំបានផុសរួចហើយនៅក្នុងផេកខ្ញុំបងប្អូនអាចចូលមើលនៅក្នុងផេកខ្ញុំបានចំពោះទឹកត្រីផ្អែមយើងមិនអាចចោលទឹកត្រីបានទេខ្ញុំដាក់វា2ស្លាបព្រាបាយទឹកត្រីហ្នឹងអត់សូវប្រៃខ្លាំងទេហើយនេះគឺជាម្សៅស៊ុបខ្ញុំដាក់1ស្លាបព្រាកាហ្វេហើយនឹងអំបិលម៉ត់ខ្ញុំដាក់ចុងស្លាបព្រាកាហ្វេចាអំបិលរៀងប្រៃនៅជប៉ុនបើសិននៅខ្មែរបងប្អូនដាក់ឲ្យភ្លក់វើភ្លក់មើលបន្តិចបន្តិចសុំទោសភ្លក់មើលចាឲ្យត្រូវតាមរសជាតិគេហៅថាជូរអែមជូរអែមឈ្ងុយខ្ទឹមសនឹងស្ដាយដីចាគឺត្រូវហើយចាគឺលបាយវាស្អាតមែនតែនមូលហេតុដែលខ្ញុំដាក់ទឹកខ្មេះចូលគឺដើម្បីឲ្យវាមានរសជាតិឆ្ងាញ់បើយើងប្រើតែអំបិលសុទ្ធគឺវាមានរសជាតិផ្អែមហើយជូររបៀបថាអំពិលអំពិលបើយើងលួចទឹកខ្មេះតិចវារៀងដិតចាចំពោះទឹកត្រីផ្អែមហ្នឹងយើងអាចយកញ៉ាំជាមួយនឹងមុខម្ហូបខ្មែរច្រើនមុខណាស់ជាពិសេសត្រីចំហុយត្រីអាំងត្រីដុតចាមួយនឹងបន្លែប៉ុន្តែថ្ងៃនេះគឺខ្ញុំបំពងចាម្សមជ្រូកហើយនឹងផ្ទាប់បន្លែញ៉ាំគឺថាមុខម្ហូបខ្មែរយើងគឺថាឆ្ងាញ់មែនតើខ្ញុំឆ្លៀតជៀនពងទាពីរគ្រាប់ទៀតចាបងប្អូនវីដេអូនេះក៏ដល់ទីបញ្ចប់ដែរខ្ញុំអរគុណបងប្អូនដែលបានតាមដានទស្សនាបើសិនខ្ញុំនិយាយអីខុសទាស់លើសលួសសូមបងប្អូនអធិស្ឋានផងណាសូមជួយแชร์ម្នាក់មួយសូមអរគុណច្រើនសូមជម្រាបលាបាយបាយ